បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបានមានឡាន Highlander 02ប្រភេទម៉ាស៊ីន6បាទ Limited Full Option ប៉ុង1បងប្អូនបាទពណ៌កុយបាទតស្រស់ស្អាតមួយគ្រឿងទៀតហើយតែមកកាត់ពីម្ចាស់ដើមផ្ទាល់ទី1តែម្ដងបាទហើយគាត់បានលក់វាយផ្លាស់ប្ដូរសេរីថ្មីយកឡាន303វិញបាទអញ្ចឹងសម្រាប់ជូនដល់ប្រមាណបងប្អូនដែលកំពុងស្វែងរកប្រភេទឡាន Highlander ជិះលក្ខណៈគ្រួសារជាពិសេសចង់បានតម្លៃសមរម្យធូរធូរថ្លៃប្រហាក់ប្រហែលបាឡែនបងប្អូនអាចចាណែជាមួយនឹង Highlander Limited Full Option ប៉ុង1ពណ៌កុយដ៏ស្រស់ស្អាតមួយគ្រឿងនេះបានបាទស្លាកលេខ12អសរភ្នំពេញ 2AJ328 គត់បងប្អូនណាបាទឡាននេះគឺបាទផ្លាលេខវាបាន2អសរផ្លាលេខវែងហើយលេងចង្កៀងគុជតុបតែងឲ្យអស់ហើយបងប្អូនបងប្អូនយកទៅប្រែអត់មានប្របាររៀបចំអីច្រើនទេបងប្អូនណាបាទយើងមើលមកជុំសិនមកហើយឡាននេះដែរឃ្លាំងយើងតនីជូនឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរទៅពណ៌ណាបាទអញ្ចឹងសិនពីបងប្អូនពុកម៉ែដែលគាត់តែងតែតាមដានជាមួយនឹងការ live review ចាញ់ពី channel របស់ខ្ញុំក្តីបាទក្នុង Facebook YouTube TikTok ក្តីបងប្អូនអរគ្នាអាចមើលឲ្យពេញចិត្តខ្លះខ្លះ 80% បងប្អូនឡើងមកគឺមើលផ្ទាល់ទេមិនខំណោទេបាទហើយឃ្លាំងមកយើងក៏មានការសហការមួយតនីគេដល់ធំនៅក្នុងទីក្រុងភ្នំពេញផងដែរដែលអាចឲ្យបងប្អូនរំលោះសុទ្ធ 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានដែរម៉ាបាទអញ្ចឹងបើសិនជាបងប្អូនគិតថាបើមានលុយចូលរួមក៏អត់មានទេតែមានលទ្ធភាពរំលោះបានបងបាទអញ្ចឹងអាចបងយកទៅបងប្អូនណាការសិក្សាតនីគេដែលសហការមួយឃ្លាំងយើងគឺងាយស្រួលទេបាទសំខាន់ឲ្យតែបងប្អូនមាន CVC ល្អមានប្រាក់ចំណូលសមរម្យច្បាស់លាស់បាទនៅផ្ទះជួលក៏ដោយក៏អាចបង់រំលោះបានដែរណាបាទនៅតាមខេត្តជិតឆ្ងាយក៏អត់បញ្ហាសំខាន់បងប្អូនមាន CVC ល្អចំណូលល្អមកបានហើយហើយអញ្ចឹងការសិក្សាធនាគារលឿនតែ2ថ្ងៃ3ថ្ងៃដកឡានយកទៅប្រើបានតែម្ដងបងប្អូនបាទចាពណ៌កុយ limited នេះបើនិយាយពីទឹកថ្នាំវិញនៅចង់មកជុំ 80% និយាយថាជួសកាងមុខកាងក្រោយតិចតួចកែវនឹងធនាអត់មានប៉ះមានបុកទេបាទឯកសារគ្រប់ពន្ធផ្លូវឆ្នាំឈៀកឯងហើយអស់ហើយបងប្អូនអរគ្នាទិញទៅគឺប្រើបាទអញ្ចឹងយើងមើលផុនភីដូចខ្ញុំបង្ហាញណាបាទនេះ limited full ប៉ុង1បងប្អូនបាទហើយសំបកកង់5គ្រាប់គឺទឹកនៅស្អាតថ្មីថ្មីរបស់បងកង់ហើយតាមដៃទ្វារក្នុងឡានមួយបងប្អូនឃើញបាទនេះបងប្អូនមើលបាទបាទពូល limited វាមានប៉ះ JBL ទី1ប៉ះ JBL ហើយក្នុងឡានដបូលបើកបាទក្នុងឡានបងប្អូនដបូលបើកបាទអញ្ចឹងនេះបងប្អូនមើលការតុបតែងមកញ៉េ Android លេងហើយអស់ហើយបងប្អូនបាទអញ្ចឹងយើងមើលទៅមកល្មមមកសំរុំបងប្អូនអ្នកគ្នាដែលគាត់មានក្រុមគ្រួសារច្រើនមានកូនតូចមានកូនអីអញ្ចឹងទៅឬក៏ពិបាកក្នុងការធ្វើដំណើរឡើងចុះចិត្តឆ្ងាយតាមខេត្តជិះគ្រួសារអីអញ្ចឹងទៅគឺល្មមបងប្អូនអ្នកគ្នាតម្លៃវាលើគ្នាមួយបន្លែតិចតួចបាទយើងមើលលេខកោតតួលេខកញ្ចក់វិញនៅប្រជុំបាទនៅប្រជុំហ្មងបងប្អូនបាទឡានមូលបាទដោយការរៀបរាប់ថតបង្ហាញអញ្ចឹងបាទអញ្ចឹងរៀងរាល់ពេលដែលយកឡានមកដល់គឺខ្ញុំតែងតែធ្វើការថតដើម្បីឲ្យបងប្អូនអរគ្នាងាយស្រួលក្នុងការតាមដានមើលឡានទិញឡានបាទអញ្ចឹងខ្ញុំដឹងថាពុកម៉ែបងប្អូនអរគ្នាគាត់នៅឆ្ងាយគាត់មិនងាយមានពេលទេបើមិននិយាយគាត់បានមើលទៅឃើញតែចូលភ្នែកខ្លះខ្លះប៉ុណ្ណឹង 70-80% បាទនិយាយរួមគឺនៅប្រជុំមកបងប្អូនចំណាំមើលឲ្យតែឡានមកពីនេះមកតែនៅលេខកូតជាប់ប្រចាំប្រជុំហ្នឹងគឺមានខ្លាំងផងមកជាប់បាទទីច្រើនបាទអញ្ចឹងគឺយើងអត់បកទេទុកស៊ីមឲ្យបងប្អូនមើលតែម្ដងហ្នឹងណាបាទអញ្ចឹងសម្រាប់ការតនីជូនចាញ់មួយឃ្លាំងទៅគឺយើងតនីជូនបងប្អូនដូចតែខ្ញុំថតបង្ហាញអញ្ចឹងណាគឺបច្ចៈឡានអត់មានប៉ះមានបុកទេបាទទឹកថ្នាំ 70-80% ហ្នឹងគឺប្រាប់ត្រង់ហើយបងប្អូនណាបាទយើងមើលចំណុចសំខាន់បាទស្មាមុខកែងក្រោយនៅទាំងអស់បងប្អូននៅទាំងអស់និយាយស៊ីម
បាទហើយតម្លៃក៏ដាក់លក់ធូរធូរថ្លៃដែរបងប្អូនណាបាទយកចំណេញតិចតួចតិចតួចដើម្បីបន្តឱកាសឲ្យបងប្អូនយើងដែលគាត់មានចំណូលប្រាក់ចំណូលតិចតួចល្មមល្មមហ្នឹងគាត់អាចទិញបាទទិញយកទៅប្រើប្រាស់បាទក្រុមគ្រួសារគាត់អញ្ចឹងទៅបាទនេះគឺផ្នែកខាងតំណប់កងសកួរបងប្អូននៅស្អាតណាបាទអញ្ចឹងបញ្ជាក់ជូនបាទឡានមុខក្រោយអត់មានប៉ះនឹងបុកទេណាបាទឡានមុនសិនមកវាមកសំណុំទាំងអស់បាទអត់ប៉ះអត់បុកទេតម៉ូលឯនៅ original បាទនៅម៉ូលវាអត់មានបាញ់អីច្រើនទេអត់មានបាទបាញ់តកាងអីតិចតិចទេបាទទីតាំងឡាននៅទីក្រុងភ្នំពេញបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអត់គ្នានៅតាមខេត្តក្តីនៅទីក្រុងក្តីបាទបើសិនជាបងប្អូនមើលទៅចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏ជិះធ្វើការបងប្អូនមានលុយមានលទ្ធភាពទិញលុយសុទ្ធក៏ទិញទៅបាទបើសិនជាបងប្អូនអត់ទាន់មានលុយគ្រប់គ្រាន់ទេបងប្អូនអាចរំលោះបាទមួយខែ200ជាង300ជាងបាទល្មមប៉ណ្ណឹងប៉ណ្ណឹងបាទអញ្ចឹងដូចខ្ញុំរៀបរាប់ចឹងបងប្អូនឡាននៅកូនជុំបាទជុំមកបាទហើយគ្រឿងក្នុងគ្រឿងអីគឺនៅស្អាតល្អបាទបាទ limited full option ប៉ង1ណាបាទអញ្ចឹង limited full ប៉ង1បាទយើងមើលប៉ណ្ណឹងមកឲ្យបានឃើញខ្លះខ្លះប៉ណ្ណឹងយើងឡើងមកមើលបញ្ជាក់បន្ថែមទៀតទៅគឺអត់ខុសទេបាទប្រាប់ហើយឲ្យប្រាប់ត្រង់ឲ្យអស់ហើយឡានគឺនៅមូលអត់មានប៉ះមានពុកទេមុខក្រោយស្អាតអត់មុខអត់ប៉ះអត់កាត់តណាបាទសេកដាផ្ដិតមេដៃមេជើងពលាជូនដល់ពុកម៉ែបងប្អូនដល់គ្នាបាទព្រោះយើងលក់ដូរវាលាក់អត់បានលាក់អត់ចិត្តទេបើអញ្ចឹងយើងប្រាប់ទៅបាទឡានវាចំណាស់នេះប៉ណ្ណេះហើយបាទវាមានជុះមានបាញ់ខ្លះខ្លះយើងប្រាប់ត្រង់បាទប្រាប់ត្រង់រួចខ្លួនបាទអញ្ចឹងយើងប្រាប់ត្រង់ឲ្យបង្ហាញព័ត៌មានឲ្យពុកម៉ែបងប្អូនអរគ្នាមើលអញ្ចឹងមានធ្វើអីទាំងអស់បាទជាងមកទុកស៊ីនដល់ original ឲ្យបងប្អូនដល់គ្នាតែម្ដងបាទហើយចាំបើសិនជាបងប្អូនដល់គ្នាមានចំណាប់អារម្មណ៍ចង់ទិញដាច់ឬក៏បងរំលោះឬក៏រំលោះសត100%ក្តីសូមតំណែងមកលេខខ្ញុំ340មាន Smart SIM card Smartphone ហើយ Telegram ក៏មាន3000ហ្នឹងដែរដើម្បីខ្ញុំនឹងប្រឹក្សាជូនបងប្អូនបន្ថែមទៀតណាសម្រាប់តែគាត់អត់មានលុយគ្រប់គ្រាន់ទេគាត់អាចខលមកឬឆាត Telegram មកថាតើប្រាក់ចំណូលគាត់ប៉ុណ្ណេះប្រាក់ខែប៉ុណ្ណេះពុករបរប៉ុណ្ណេះអាចមានឱកាសបានរំលោះឡានលេខគេអាចផ្ដល់កម្ចីឲ្យគាត់បានដែរអោះអញ្ចឹងបងប្អូនប្រឹក្សាមកខ្ញុំនឹងជួយបាទជួយរៀបចំមកមានកន្លែងណាខ្វះខាតបាទអញ្ចឹងសម្រាប់ឡានគឺដូចឃើញស្រាប់ហើយបងប្អូនមុខក្រោយអត់មានប៉ះនឹងបុកទេណាបាទនៅស៊ីនស៊ីនហើយថតឲ្យមើលឲ្យបងប្អូនណានៅស៊ីនមកវា original ទាំងអស់គេបាទឡានបាញ់ឆ្នាំឡានប៉ះឡានបុកគឺយើងប្រាប់ត្រង់ហើយបាទអញ្ចឹងយើងមុននឹងចូលមកដាក់លក់គឺយើងបណិតកម្ចីច្បាស់លាស់បាទប្រាប់បងប្អូនបាទទឹកឆ្នាំ 70-80% យើងប្រាប់ត្រង់ត្រង់ទៅវិញម្ដងបើបងប្អូនស្ដីឲ្យណាបាទយើងនិយាយគ្នាច្បាស់ច្បាស់ឯការថតនេះបងប្អូនឃើញហើយបាទសំបីតែកពោលអីនេះក៏ដោយក៏នៅស៊ីមបាទនៅស៊ីមស៊ីមមកវាអត់មានតាន់អូនមានស្វាញ់ស្រោចឆ្នាំនិយាយໃຫយទេបាទហើយវីដេអូនេះខ្ញុំក៏បានក៏មានប៉ុណ្ណឹងដែរហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានមិញទីចិត្តទីឆ្ងាយទៅអស់ដែលកំពុងតែតាមដានកុំភ្លេចជួយ like ជួយ follow subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបាទពីការលក់ឡានជាមួយនឹងខ្ញុំបានទៀតឲ្យតែមានថ្មីមកខ្ញុំថតទៅបងប្អូននឹងបានឃើញមុនគេហើយនឹងអាចចាប់អារម្មណ៍ឡានណាមួយដែលបងប្អូនស្រឡាញ់បងប្អូនតាក់ទងមកបាទទិញដាច់ឬក៏បងរំលោះសុតក្តីបងប្អូនតាក់ទងមកខ្ញុំនឹងជួយរៀបចំឯកសារឲ្យបងប្អូនបានលឿនបាទដោយសារធនាគារដែលសហការមួយយើងគាត់បាទនឹងជួយបាទជួយយើងធ្វើការឲ្យបានលឿនលឿនចឹងណាបាទថ្ងៃ2ថ្ងៃគឺថាដកឡានបានព្រមព្រៀងហ៎ហើយតែបងប្អូន CVC ល្អចំណូលច្បាស់លាស់ទៅលឿនណាបាទហើយបងប្អូនមានលទ្ធភាពទិញលុយសុទ្ធទិញដៃក៏ទិញទៅតម្លៃមហាមហាបន្លែងទេគឺវាធូរថ្លៃមែនទែនបាទហើយអរគុណច្រើនបាទអញ្ចឹងជួបគ្នាមួយចប់នៅវីដេអូក្រោយទៀតបាទបាទ